ដើម្បីសម្រាប់ទម្លាក់ថវិកាជូនទៅថ្នាក់ឃុំកាត់ហ្នឹងដល់អញ្ចឹងទៅគាត់ត្រូវធ្វើ report ធ្វើរបាយការណ៍ធ្វើអីមកថ្នាក់លើឲ្យទទួលខុសត្រូវចំពោះក្រសួងមហាផ្ទៃចំពោះមុខក្រសួងមហាផ្ទៃការទទួលខុសត្រូវធ្ងន់មួយទៀតចំពោះប្រជាពលរដ្ឋអ្នកមូលដ្ឋានគាត់ត្រូវអនុវត្តការងារនៅមូលដ្ឋានក្នុងការអភិវឌ្ឍក៏ដោយក្នុងផ្នែកសន្តិសុខអីក៏ដោយគាត់ត្រូវទទួលខុសត្រូវដើម្បីឲ្យមានសន្តិសុខល្អសម្រាប់សហគមន៍សម្រាប់អ្នកនៅមូលដ្ឋាននេះឯងនេះជាចំណុចសំខាន់ហើយការទទួលខុសត្រូវសំខាន់របស់ក្រុមអង្គការឃុំនឹងត្រូវរៀបចំឲ្យបានល្អដើម្បីគេថាភូមិឃុំសុវត្ថិភាពនឹងនេះជាចំណុចសំខាន់មួយដែលលោកចៅសង្កាត់ក្រុមអង្គការត្រូវអនុវត្តដើម្បីធានាការអភិវឌ្ឍអភិបាលកិច្ចល្អហើយវិមជ្ឈការនៅក្នុងឃុំសង្កាត់របស់ខ្លួនដើម្បីធានាបានដំណើរការវិមជ្ឈការហ្នឹងដើររលូនតាមបណ្ដាឃុំសង្កាត់របស់ខ្លួនបាទបាទសូមអរគុណលោកវាគ្មិនបានបង្ហាញតាក់ទងទៅនឹងទួលនីតិរបស់ខាងចៅសង្កាត់ក៏ដូចជាមេឃុំថ្មីដែលនឹងធ្វើការបន្ថែមប៉ុន្តែបញ្ចប់កន្លែងហ្នឹងបន្តិចថាដោយដែលយើងដឹងហើយថាការមានដំណើរការឃោសនាហ្នឹងគឺគណៈបញ្ញោបាយមួយគឺគាត់បានបង្ហាញគោលនយោបាយរបស់គាត់នៅពេលដែលគាត់ចូលជាមេឃុំប៉ុន្តែកន្លែងហ្នឹងសូមបញ្ចប់ជូនវាគ្មិនថាតើគាត់អនុវត្តតាមគោលនយោបាយរបស់គណៈបកគាត់មួយនឹងតាមឃុំហ្នឹងឬក៏មានលក្ខណៈការកំណត់អីយ៉ាងម៉េចជាទូទៅមួយជារួមទូទាំងប្រទេសឬក៏យ៉ាងម៉េចដែរទាក់ទងទៅនឹងកន្លែងនេះបាទគណៈបកតាមព្រឹត្តិការណ៍កំណត់នីតិវិការឧទាហរណ៍ថាគណៈបកគ្រូជាការយុទ្ធនាការឃោសនាថាកាលណាគាត់ជាប់ឆ្នោតថ្នាក់ជាតិចាគាត់នឹងរៀបចំសម្រាប់ឲ្យទម្លាក់ថាវិការ500,000 ដុល្លារទៅតាមបណ្ដាឃុំនានាណាបាទដូច្នេះដំណាក់កាលនេះគាត់អត់ទាន់បោះឆ្នោតជាតិទេគាត់បានជាប់ឆ្នោតជាមេឃុំបាន487ឃុំណាដូច្នេះការងារទាំងអស់ត្រូវធ្វើតាមធ្វើផែនការធ្វើអីអាស្រ័យទៅលើថវិកាថ្នាក់ជាតិបាទដូច្នេះការសម្រេចថ្នាក់ជាតិដែលសភាអនុម័តទៅថវិកាយ៉ាងម៉េចក៏ដោយគាត់មិនបាន500,000ទេខ្ញុំមើលទៅដោយសារថវិកាអុយថវិកាជាតិមួយឆ្នាំសភាអនុម័តម្ដងសម្រេចលើការចំណាយដូច្នេះគាត់អាចមានសិទ្ធិឃុំគាត់នឹងធ្វើគម្រោងធ្វើសំណើទៅដាក់ទៅក្រសួងទៅផ្នែកការអភិវឌ្ឍផ្នែកអីជាការចំណាយរបស់ឃុំក្នុងមួយឆ្នាំហើយយើងរៀបចំទៅហើយដាក់ទៅក្រសួងដើម្បីឲ្យក្រសួងពិចារណាទៅហើយគាត់ថាកម្មវិធីរបស់ខ្លួននៅពេលឃោសនាហ្នឹងកម្មវិធីខ្លះអត់អាចអនុវត្តបានទេខ្ញុំមើលទៅព្រោះអីលុយ500,000មិនអាចធ្វើបានទេព្រោះពេលនេះពួកឯងថាវិការជាតិអនុម័តទៅក៏អត់មានដល់500,000ណាបាទអានេះស្រ័យទៅលើការដាក់សំណើពីតាមបណ្ដាឃុំទៅដើម្បីឲ្យក្រសួងមហាផ្ទៃគាត់ឆ្លើយតបណាការងារគម្រោងហ្នឹងបាទអរគុណបាទតកតងទៅនឹងដែលលោកបានបញ្ជាក់ចឹងពីបានថាតកតងទៅនឹងការអនុវត្តហ្នឹងគឺយើងមើលតាមជាក់ស្ដែងហើយកាន់ន័យថា
គណៈបញ្ញោបាយខ្លះគឺគាត់អត់ទាន់មានកាលណាគាត់មិនមែនជាអ្នកដឹកនាំរាជរដ្ឋាភិបាលគាត់អត់ទាន់មានលទ្ធភាពធ្វើតាមគោលនយោបាយរបស់គាត់នេះគឺជារឿងមួយដែរភ្ជាប់កន្លែងហ្នឹងមួយទៀតដោយដែលយើងបានដឹងហើយកន្លងមកគឺការបោះឆ្នោតរបស់យើងជ្រើសរើសក្រុមសាឃុំសង្កាត់ហ្នឹងដើម្បីឃ្លាំមើលការអនុវត្តរបស់គាត់ជាពិសេសគឺឃ្លាំមើលគោលនយោបាយដែលជាប្រវត្តិគាត់បោះឆ្នោតហើយហ្នឹងគឺគាត់មិនបានកន្តើយទេបើថាគាត់ចាំមើលតើគណៈបកកគណៈបកខហ្នឹងគាត់សន្យាអញ្ចឹងចេះចេះនៅពេលដែលគាត់ជាប់អញ្ចឹងឥឡូវគាត់ជាប់ហ្នឹងករណីថាមេឃុំឬក៏ចៅសង្កាត់ឬក៏សមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកនយោបាយមួយមួយគាត់មិនអនុវត្តតាមគោលនយោបាយឬក៏មិនធ្វើសកម្មភាពតាមអ្វីដែលគាត់គួរធ្វើឬក៏អ្វីដែលគាត់បានសន្យាហើយកិច្ចតាក់ទងទៅនឹងគោលនយោបាយឬក៏ភារកិច្ចរបស់គាត់តាក់ទងទៅនឹងអំណាចទាំងពីរតើប្រជាពលរដ្ឋគាត់អាចធ្វើអ្វីខ្លះដើម្បីជាការរីកគុណឬក៏ការកែប្រែឬក៏ការស្នើសុំអីយ៉ាងម៉េចដែរបាទយើងពិនិត្យមើលប្រជាពលរដ្ឋហើយបានប្រជាពលរដ្ឋហ្នឹងមានតួនាទីសំខាន់ណាស់ក្នុងការតាមដានការអនុវត្តរបស់ឃុំមួយមួយហ្នឹងក្រោយពីការបោះឆ្នោតចា៎យើងប្រជាពលរដ្ឋទៅព្យាយាមទទួលព័ត៌មានកិច្ចការប្រជុំប្រចាំខែនិងសកម្មភាពប្រចាំខែរបស់ឃុំហ្នឹងគាត់បានធ្វើអីខ្លះហើយផែនការដែលគាត់ត្រូវធ្វើអីខ្លះក្នុងឆ្នាំនឹងក្នុងត្រូវដឹងហើយបើសិនជាអត់មានផែនការនឹងធ្វើអីផ្សេងក្រៅពីការសន្យានៅពេលឃោសនាក្រៅពីគោលការណ៍ផុសខ្លួនយើងត្រូវលើកឡើងជាសំណួរទី1យើងលើកជាសំណួរយើងអាចមានពួកប្រជាពលរដ្ឋយើងមានតំណាងដូចនៅសហគមន៍យើងមានសមាគមមានអីអីហ្នឹងនៅក្នុងសហគមន៍ហ្នឹងអាចគាត់អញ្ជើញទៅយើងលើកជាសំណួរទៅឲ្យអាចកាច់យកសំណួរទៅសាលាឃុំហើយម្យ៉ាងទៀតយើងអាចទៅសេកណ្ដាព្រោះសាលាឃុំគឺមានប្រអប់សម្បត្តិបាទយើងអាចយកទៅដាក់ក្នុងប្រអប់សម្បត្តិរបស់សាលាឃុំព្រោះតែគេប្រជុំគេបើកប្រអប់សម្បត្តិហ្នឹងណានៅឃុំគេបើកគេយកមកមើលហើយបើគេប្រជុំចាំខែគេតែតែបើកមួយខែម្ដងដែរចាហើយបំផុតដូច្នេះយើងវិធីនឹងមួយដែលដាក់ការរិះគន់សំណើអីទៅតាមប្រអប់សម្បត្តិហ្នឹងឬតាមតំណាងយើងមានសមាគមយើងនៅតាមភូមិតាមអីហ្នឹងគាត់អញអញ្ជើញចូលរួមប្រជុំបើសិនជាយើងមិនបានចូលរួមប្រជុំប្រជាពលរដ្ឋទាំងអស់ទេមានរើសអ្នកតំណាងទៅអញ្ជើញរួមប្រជុំហើយលើកយកកង្វល់របស់យើងកង្វល់របស់សហគមន៍ហ្នឹងបាទតាមរយៈតំណាងហ្នឹងឲ្យគាត់លើកឡើងនៅពេលប្រជុំប្រមសាគមន៍កាត់ហ្នឹងឯងហើយលើកហើយយើងចាំមើលតើគាត់សម្រេចម៉េចហើយគាត់ពិចារណាទេក្នុងសំណើរបស់មូលដ្ឋានហ្នឹងហើយក្នុងករណីបើគាត់អត់យកទេអត់ធ្វើអត់អីទេគាត់ទៅតែឆ្លើយហើយបើឆ្លើយដែលប្រជាពលរដ្ឋអត់អាចទទួលយកបានតំណាងមិនអាចទទួលយកបានទេយើងអាចធ្វើញាត់ធ្វើញាត់នាំយើងធ្វើជាញាត់ហើយដាក់សនុំពើទៅអាចដាក់ទៅក្រមរក្សាស្រុកឆ្លងទៅក្រមរក្សាមានក្រមរក្សាស្រុកក្រមរក្សាខេត្តទៀតមានតឃុំទេហើយអាចឆ្លេអាចដាក់ទៅដល់ក្រសួងមហាផ្ទៃដែលជាក្រសួងសម័យមួយខាងខុសត្រូវនឹងទៀតអានេះជាវិធីសាស្ត្រមួយដែលប្រជាពលរដ្ឋតស៊ូមតិដើម្បីទាមទារឲ្យក្រមរក្សាឃុំនឹងធ្វើការណាដែលវាចាំបាច់ហើយនឹងស្របទៅតាមគោលការណ៍គោលនយោបាយនៃការបោះឆ្នោតកម្មវិធីនឹងផងមកចាអរគុណគឹមយើងខ្ញុំសូមភ្ជាប់ទៅសំណួរមុនដែលតកតងទៅនឹងការផ្ដល់ថាវិការសម្រាប់អភិវឌ្ឍឃុំចុះបើសិនជាការផ្ដល់ថាវិការនឹងយឺតយ៉ាវឬយ៉ាងម៉េចតើមេឃុំនឹងគាត់មានសមត្ថភាពធ្វើយ៉ាងម៉េចដើម្បីរកចំណូលក្នុងឃុំតើអភិវឌ្ឍឃុំរបស់គាត់ឬក៏យ៉ាងម៉េចដែរបាទឃុំតាមព្រឹត្តិការ
វិមជ្ឈការហ្នឹងនិយមន័យវាគឺជាការផ្ទេរអំណាចនិងធនធានមួយចំនួនពីថ្នាក់រដ្ឋថ្នាក់ជាតិទៅថ្នាក់ផ្ទាល់ទៅថ្នាក់ឃុំសង្កាត់អាហ្នឹងវាគេហៅវិមជ្ឈការដូច្នេះឃុំអាចមានលទ្ធភាពដូចយកជាបតង់ផាស៊ីគេហៅថាផ្សារនៅឃុំផ្សារតូចតូចទេឃុំអត់មានសិទ្ធយកពុនលើព្រៃឈើប្រៃសណីទូរៈកម្មនិកុំការវិប្រទេសពុននាំចូលអីឡានអីហ្នឹងអត់មានសិទ្ធយកទេហ្នឹងកើយតែបើគាត់ថាទីផ្សារពាណិជ្ជកម្មតូចតាចនៅក្នុងឃុំឃុំអាចយកដូចយកប្រស៊ីហើយយកពុនដែលគេលក់ដូរអីហ្នឹងបាទបតង់អីទូចហ្នឹងឃុំម្នាក់ទទួលបានហ្នឹងប្រាក់ចំណូលដើម្បីយកមកប្រើប្រាស់ប្រតិបត្តិការនៅសាលាឃុំរបស់ខ្លួនកិច្ចការរដ្ឋបាលការអីហ្នឹងហើយនឹងមួយចំនួនទៀតតាមពិតឃុំប្រជាពលរដ្ឋសប្តាហ៍នេះគេហៅបដិភិកចាយើងធ្វើអីឃុំត្រូវពីអប់រំប្រជាពលរដ្ឋបញ្យលប្រជាពលរដ្ឋឲ្យយល់ពីវិមជ្ឈការហើយឲ្យប្រជាពលរដ្ឋចូលរួមយើងកសាងអីប្រជាពលរដ្ឋអាចជួយ 50% រដ្ឋឃុំ 50% ម្នាក់ដែរផ្លូវមួយអីចឹងខ្ញុំវាជួយគេបដិភិកវិជាពរដ្ឋអញ្ចឹងហើយបានថាសំខាន់ណាស់តួនាទីមេឃុំក្រុមប្រឹក្សាហ្នឹងដើម្បីផ្សព្វផ្សាយឲ្យវិជាពរដ្ឋយល់ពីវិមជ្ឈការហើយឲ្យមានការចូលរួមក្នុងការអភិវឌ្ឍជាមួយឃុំសង្កាត់ណារដ្ឋបាលឃុំសង្កាត់ហ្នឹងមិនមែនឃុំនៅដាច់ចលែកវិជាពរដ្ឋណាដាច់ចលែកទេត្រូវទៅធ្វើទាំងអស់គ្នាកសាងទាំងអស់គ្នាបានទៅរួចបាទអរគុណលោកវិក្រមបានបញ្ជាក់តកតងទៅនឹងចំណុចសំខាន់សំខាន់មួយចំនួនភ្ជាប់កន្លែងនឹងមួយទៀតតកតងទៅនឹងឃើញថាកន្លងមកយើងឃើញអាចថាប្រជាពលរដ្ឋខ្លះគាត់មិនសូវចាប់អារម្មណ៍ហើយអាចនីតិការថ្មីនេះគាត់អាចមានការចាប់អារម្មណ៍ឬក៏គាត់ចង់ចូលរួមប្រជុំអីចឹងទេប៉ុន្តែដោយសារយើងឃើញមានពេលខ្លះទៅប្រជាពលរដ្ឋគាត់ថាដូចជាភ័យខ្លាចប៉ុន្តែលោកវិក្រមអាចជួយបញ្ជាក់បានទេថាធ្វើយ៉ាងម៉េចដើម្បីឲ្យប្រជាពលរដ្ឋនឹងគាត់មានថាគាត់ចាប់អារម្មណ៍ចង់ទៅចូលរួមប្រជុំទៅស្ដាប់សមាជិកឬក្រុមប្រឹក្សាសង្កាត់ថ្មីអីចឹងទៅគាត់ធ្វើការបង្ហាញនៅការប្រជុំចាំខែហ្នឹងហើយគាត់អាចមានការឆ្លោយឆ្លងជាការផ្ដល់មតិយោបល់អីលក្ខណៈជាការងាររួមមួយដើម្បីសហគមន៍ឬជាឃុំសង្កាត់ហ្នឹងតើលោកវិក្រមអាចជួយបញ្ជាក់បានទេបានស្រួលឲ្យប្រិយមិត្តដែលគាត់នឹងចង់ទៅប្រជុំហ្នឹងគាត់ជាខែថាគីមួយជាកន្លឹះមួយដើម្បីគាត់ទៅប្រជុំជាមួយក្រុមប្រឹក្សាឃុំសង្កាត់ថ្មីហ្នឹងតើគាត់ត្រូវនិយាយម៉េចដើម្បីជំរុញឬក៏លើកទឹកចិត្តឲ្យមានការចូលរួមដើម្បីអភិវឌ្ឍអរគុណកន្លងមកខ្ញុំសង្កេតឃើញភាគច្រើនប្រជុំក្រុមប្រឹក្សាឃុំប្រចាំខែអត់ប្រជុំអត់ដឹងទេដែរផ្ដល់ព័ត៌មាននេះទី1បាទបញ្ហាហ្នឹងបញ្ហាឃុំអត់បានផ្ដល់ព័ត៌មាននេះថាក្រុមប្រឹក្សាឃុំគេប្រជុំទៀងទាត់រៀងរាល់ចុងខែកំណត់ថ្ងៃអីចឹងហើយផ្ដល់ព័ត៌មានថាថ្ងៃទី28នៃខែ11ហ្នឹងប្រជុំវិញចឹងទៅបាទហើយប្រជាពលរដ្ឋអត់ដឹងប្រជាពលរដ្ឋក៏ចង់ទៅដែរគាត់ទៅស្ដាប់មើលតើការប្រជុំហ្នឹងមានរបៀបប្រែអីខ្លះហើយនិយាយពីអីខ្លះហើយគាត់ចង់លើកពីបញ្ហាខ្លះជាយោបល់ជាសំណូមពរអីតែក្នុងសាស្ត្រតែគាត់អត់ដឹងនេះអត់ដឹងថ្ងៃប្រជុំនេះនេះជាចំណុចខ្វះខាតដែលឃុំនោះមិនបានផ្ដល់ព័ត៌មានទេផ្ដល់ចេញសេចក្តីប្រកាសទៅហើយអញ្ជើញទៅសេចក្តីប្រកាសអញ្ជើញប្រជាពលរដ្ឋអស់ចូលរួមប្រជុំក្រុមប្រឹក្សាឃុំដូចរបៀបកើយោបល់គេសេចក្តីប្រកាសអញ្ជើញតាមwebsite ហ្នឹងណាបានធ្វើចឹងទៅហើយទី2ឃុំត្រូវលើកទឹកចិត្តរៀបចំ
លើកទឹកចិត្តឲ្យប្រជាពលរដ្ឋចូលរួមប្រជុំកាលណាមានប្រជាពលរដ្ឋឬតំណាងប្រជាពលរដ្ឋណាតាមហគមន៍នឹងចូលរួមប្រជុំទៅលើកទឹកចិត្តឲ្យគាត់លើកពីកង្វល់ហើយទទួលយកកង្វល់ហើយយកមកពិចារណាហើយសម្រាប់ក្នុងក្រមរក្សាប្រជុំក្រមរក្សាហ្នឹងកង្វល់ហ្នឹងយកមកដាក់ក្រមរក្សាហើយប្រជុំសម្រាប់អនុម័តក្រមរក្សារបស់ខ្លួនហ្នឹងទៅហើយត្រូវឆ្លើយតបទៅវិញភាកច្រើនខ្ញុំអត់មាននេះលើកសំណើទៅបាត់ហើយຕ້ອງទទួលមិនទទួលក៏អត់ឆ្លើយតបឯងអញ្ចឹងឲ្យក្រមរក្សាខ្ញុំហ្នឹងត្រូវតែឆ្លើយតបទៅលើម្ចាស់សំណួរម្ចាស់សំណុំពើទោះបីជាធ្វើបានមិនបានត្រូវតែផ្ដាល់តំណែងឲ្យគេវិញបើអញ្ចឹងទេគេអត់គេអត់ទឹកចិត្តហើយគេអត់ចូលរួមទេអញ្ចឹងហើយខ្ញុំត្រូវលើកទឹកចិត្តដើម្បីឲ្យប្រជាពលរដ្ឋចូលរួមបើកចំហឲ្យមាន space សម្រាប់ប្រជាពលរដ្ឋប្រជាពលរដ្ឋនិយាយលើកកង្វល់អីណាឲ្យបានច្រើនដើម្បីស្ដាប់ចាណាគាត់មកចូលរួមគាត់លើកពីកង្វល់នេះជាចំណុចសំខាន់ណាសម្រាប់ក្រុមប្រឹក្សាឃុំយកទៅពិចារណានេះឃុំសហគមន៍មួយមួយគេមានជួបការលំបាកមិនហ្នឹងហើយអញ្ចឹងហើយបានបើកទលាយឲ្យគាត់អញ្ជើញចូលរួមមានលើកទឹកចិត្តថែមចូលរួមហើយឲ្យលើកពីកង្វល់ទាំងអស់ទៅហើយព្យាយាមដោះស្រាយទៅតាមសមត្ថកិច្ចរបស់ឃុំតើឃុំអាចធ្វើបានប៉ុណ្ណាប្រាប់គាត់វិញថាឃុំអាចធ្វើបានប៉ុណ្នេះចំណុចនេះតើស្នើទៅថ្នាក់ជាតិដូចពាក់ព័ន្ធថាវិការអីចឹងបាទសម្រាប់ឃុំថាវិការតិចតួចហើយមានការចូលរួមគ្នាយើងអាចធ្វើបានចំណុចនេះណាយើងលើកឲ្យដោះស្រាយកុំឲ្យដាក់ទៅស្ងាត់ឈឹងដាក់ទៅស្ងាត់ឈឹងត្រូវឲ្យមានដំណោះស្រាយផងហើយព្យាយាមរកដំណោះស្រាយឲ្យបានឆាប់រហ័សជូនដល់ស្រ័យជូនអ្នកគុំថាទៅសនុំពើធ្វើផ្លូវវាដាច់កលុកអីអីប្រហែលរយៈប្រហែល2 3គីឡូអីទៅដល់ស្រ័យបានអានឹងការងារជួសជុលហើយក្រុមអក្សរគុំឥឡូវមានយុវជននេះច្រើនផងហើយមានច្រើនផងខ្ញុំចាំមើលណាស្នាដៃយុវជនដែលជាក្រុមអក្សរក្តីជាជំទុកអីក្តីចាំមើលនឹងមានការផ្លែកពីគុំការមិនងើបឃុំអាណត្តិមុនយ៉ាងម៉េចចាំយើងឃើញហ្នឹងបាទចាចាអរគុណលោកធីមីចាអរគុណប្រិយមិត្តទីមេត្រីថ្ងៃនេះប្រធានបទដែលយើងនឹងលើកពិភាក្សាស្ដីពីទូនាទីនិងភារកិច្ចរបស់មេឃុំចៅសង្កាត់ហើយវាគ្មិនក្នុងបន្ទប់ផ្សាយគឺលោកសំគុណធីមីលោកជានាយកប្រតិបត្តិនៃអង្គការនៃធ្វើចានៅវគ្គក្រោយយើងធ្វើការបើកនឹងប្រព័ន្ធទូរស័ព្ទដើម្បីឲ្យប្រិយមិត្តរបស់យើងខលជោចាកម្មវិធីនៅពេលនេះសូមអនុញ្ញាតសម្រាប់ lesson បាទលោកអ្នកចង់បញ្ចេញមតិយោបល់ក្នុងពេលឥឡូវនេះសូមទូរស័ព្ទមកលេខ012 43 34និង37និង016 54 43និង98សំឡេងសង្គមស៊ីវិលសូមស្វាគមន៍ដោយរីករាយសម្រាប់ការចូលរួមរបស់អស់លោកអ្នកកាលពីខែវិច្ឆិកាឆ្នាំ2016ក្រុមការងារអ្នកជំនាញអង្គការសហប្រជាជាតិថាការឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សទាំង5រូបគឺជាការបំពានតាមអង្គការចិត្តការឃុំខ្លួននេះជាការរំលោភច្បាប់សិទ្ធិមនុស្សអន្តរជាតិសិទ្ធិជំរំជម្រះដោយយុត្តិធម៌សិទ្ធិទទួលបានការការពារក្រោមការឃុំឃាំងនិងសិទ្ធិសេរីភាពបុគ្គលក្រុមការងារអ្នកជំនាញរបស់អង្គការសហប្រជាជាតិស្នើដល់រាជរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងជាបន្ទាន់និងសងជំងឺចិត្តដល់អ្នកការពារសិទ្ធិមនុស្សទាំង5រូបបាទលោកអ្នកចង់បញ្ចេញមតិយោបល់ក្នុងពេលឥឡូវនេះសូមទូរស័ព្ទមកលេខ012 43 34និង37និង016 54 43និង98សំឡេងសង្គមស៊ីវិលសូមស្វាគមន៍ដោយរីករាយសម្រាប់ការចូលរួមរបស់អស់លោកអ្នក
គណៈពេលនេះនាងខ្ញុំក៏សូមអនុញ្ញាតទទួលនៅខ្សែទូរស័ព្ទប្រិយមិត្តរបស់យើងដែលគាត់បានខលចូលរួមចាជាដំបងសូមខាង012 Hello ជំរាបសួរ Hello ជំរាបសួរចាជំរាបសួរលោកសូមស្គាល់ឈ្មោះនិងទីកន្លែងផងបាទខ្ញុំឈ្មោះមេទូរស័ព្ទពីខេត្តកណ្ដាលទៅចាលោកពូមៀកសូមអញ្ជើញបាទជំរាបសួរលោកពន្ធីលីផងបាទបាទជំរាបសួរតាមការរៀបរាប់ពីរឿងកូនសុបាយជាពិសេសគឺការចាប់អារម្មណ៍គឺរឿង500,000 ដុល្លាររបស់គណៈបកសង្គ្រោះជាតិយើងសម័យដល់ភាពប៉ិតជាក់ស្ដែងវាមិនអាចទៅមេឃុំចៅសកាត់ណាមួយទៅស្ដារដាច់ដោយឡែកអំពីមេឃុំចៅសកាត់ដតីពីចំនួនថវិកាមកអភិវឌ្ឍឃុំរបស់ខ្លួនដែលខ្លួនឆ្នះឆ្នោតហើយក្រសួងមហាផ្ទៃគេឲ្យគេទម្លាក់លុយទៅឃុំណាមួយអាចជាគុំមរា500,000 ដុល្លារគឺវាមិនអាចព្រោះអីថារឿងហ្នឹងវានៅក្នុងដៃរដ្ឋាភិបាលជាពិសេសសុខាភិបាលឬក៏ខាងរដ្ឋាភិបាលអ្នកបែងចែកលុយអីចឹងទៅប្រជុំចឹងទៅហើយរឿងហ្នឹងការសន្យាគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិនៅក្នុងក្រដាស់គោលនយោបាយទាំងប្រមាណចំណុចគាត់ហ្នឹងគាត់និយាយមែនថាឯកឃុំចៅសកាត់នឹងបានទទួលថវិកា500,000 ដុល្លារក្រោយពីពេលគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតជាប់ឆ្នោតជានាយករដ្ឋមន្ត្រីប៉ុន្តែនៅក្នុងការខុសឆ្នាដូចជាខាងមន្ត្រីជាន់ខ្ពស់របស់គាត់ដូចជាលោកគឹមសវណ្ណគាត់ទៅសេមកគាត់ថានឹងទទួលបាននៅឆ្នាំ2017នៅពេលដែលបោះឆ្នោតឲ្យសង្គ្រោះជាតិនឹងទទួលបាន500,000 ដុល្លារអានេះវាជារឿងខុសឆ្នាដែលយកខ្លីៗមកពយុយប្រជាពលរដ្ឋជាប្រជាពិធិដ្ឋពីព្រោះលុយគឺរដ្ឋអ្នកកាន់អ្នកបែងចែកមិនមែនគណៈបកប្រឆាំងអ្នកបែងចែកទេហើយបើយើងនិយាយអំពីគណៈបកសង្គ្រោះជាតិឈ្នះដឹកនាំប្រទេសវាទៅអរុយទៀតវាមិនអាចឈ្នះបានពីព្រោះយើងមើលអាណត្តិនេះគឺសំឡេងរបស់គាត់គឺធ្លាក់ចុះប៉ុន្តែមានការកើនឡើងចំនួនក្រុមប្រឆាំងឃុំសង្កាត់ពីព្រោះអង្គការពីមុនបានពីគុំសកាត់ហ្នឹងគឺគាត់នៅបែកគ្នាជាគណៈបកសិទ្ធិនោះនឹងសំឡេងស្រីប៉ុន្តែបើយើងយកពីភាគរយនៅពេលបោះឆ្នោត2013ដែលគណៈបកទាំងពីរនេះរួមគ្នាហើយយកមកកាត់ជាភាគរយវិញគឺមានការធ្លាក់ចុះចំនួនភាគរយទេអញ្ចឹងបើនិយាយពីរឿងឆ្នះឆ្នោតជានយោបាយរដ្ឋមន្ត្រីហ្នឹងគឺទៅមិនរួចទេអាចណិតហ្នឹងអ្នកគ្រប់គ្រងគាត់ពេលខ្លះគាត់ចេញមកការពេលគាត់ថាហ្នឹងគេនិយាយអំពីនយោបាយគណៈបកសង្គ្រោះជាតិនឹងคล้ายទៅជាគណៈបកឆ្នះឆ្នោតកាន់រដ្ឋាភិបាលទេប៉ុន្តែហេតុអីបានយើងយកអារឿងហ្នឹងមកខុសឆ្នានៅពេលបោះឆ្នោតឃុំសង្កាត់ជាគោលនយោបាយកន្លើទៅពេលអញ្ចឹងគាត់ជាប់មកវិញថាចុះគណៈបកសម្ព័ន្ធយល់យន្តការ8ចំណុចយកមកចាក់មកអីដែរនោះតែយើងមានមើលគោលនយោបាយកន្លើរបស់គេ2ចំណុច3ចំណុចគឺមានមើលអាហ្នឹងជាការប្រយោជន៍ប្រជាពលរដ្ឋដើម្បីឲ្យមេឃុំចៅសកាត់ហ្នឹងធ្វើការបម្រើប្រជាពលរដ្ឋជាគោលនយោបាយរួមរបស់គណៈបកគឺយន្តការ8ចំណុចដើម្បីកាត់បន្ថយអំណាចរដ្ឋឲ្យប្រជាពលរដ្ឋមានអំណាចអាហ្នឹងគេខុសឆ្នាយូរហើយប៉ុន្តែយើងមើលចំណុចកន្លឹះរបស់គេប្រមាណចំណុចដែលគេខុសឆ្នាហ្នឹងទី1គឺមេឃុំចៅសកាត់របស់គណៈបកទេហ្នឹងគឺមានប្រជាពលរដ្ឋនៅក្នុងគុំសកាត់ដែលមានសិទ្ធិបោះឆ្នោតហ្នឹងគឺចំនួន 50% បូក1អាចផ្តិតមេដៃទម្លាក់អ្នកតំណាងរបស់ខ្លួនបានយើងអត់មើលគោលនយោបាយកន្លឹះរបស់គេហើយយើងយកមកប្រៀបធៀបជាមួយនឹងគោលនយោបាយ500,000 ដុល្លារហ្នឹងដែល
ខាងសកម្មជនសង្គ្រោះជាតិជាពិសេសតែមុនខ្ញុំស្ដាប់លុយគឺខាងយុវជនគឺប្អូនណាហ្នឹងគាត់យកមកបកស្រាយអញ្ចឹងចាំមួយអត់ត្រូវបាទព្រោះវាមានកូននយោបាយកលឹកមិនម៉ែចាលោកពូមានជាសំណួរទេចាហ្ឡូបាទអត់មានជាសំណួរទេបាទអញ្ចឹងសូមចូលរួមខ្លីប៉ុណ្ណឹងបាទអរគុណចាអរគុណចាលោកពូសម្រាប់ការចូលរួមចាសូមអនុញ្ញាតទទួលខាង415បន្តហ្ឡូជំរាបសួរចាជំរាបសួរចាសូមស្គាល់ឈ្មោះនឹងទីកន្លែងផងអរខ្ញុំលោកដឹងពីខ្ញុំពេញចាលោកដឹងសូមអញ្ជើញបាទអរគុណណាខ្ញុំសូមចូលរួមតិចក្រោយពីពេលបោះឆ្នោតមកគឺប្រជាបរតស្ងាត់ស្ងាត់ហើយគាត់រងចាំអ្នកដែលមានតំណែងរបស់ខ្លួននៅក្នុងដែលអ្នកបាក់ដែលបានចតស្ងាត់គុំសង្កាត់ហ្នឹងណាប៉ុន្តែវាក្រោយពីដោយឡែកអ្នកដែលគ្មានបានវាឃុំអីគេសោះគេពិសេសគេឲ្យចំនិយាយឲ្យចំមកគឺលោកមិញដែលគាត់ LDP គាត់និយាយហ្នឹងយើងមើលគោលការណ៍របស់គាត់តាមពីបាត់ជាប្រដ្ឋគាត់យល់ទៅគាត់ខ្ពើមអញ្ចឹងណាដល់ពេលមើលឃើញមេគាត់អីចេះតែយំចេះតែស្រែកចេះតែជេរបចោអញ្ចឹងទៅហើយគាត់នៅតែខំស្រែកទន្ទៀលបោបោកដូចឯងគោអញ្ចឹងណាអត់ឃ្លៀងដល់ពេលអញ្ចឹងជាប្រដ្ឋគាត់អត់សង្ឃឹមទេគាត់សង្ឃឹមលើគណៈបកតា2ទេរងថ្ងៃហ្នឹងគឺការប្រកួតប្រជែងគ្នាដើម្បីរកដំណោះស្រាយគឺគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិហើយជាប្រដ្ឋគាត់យល់ឃើញថាសង្គ្រោះជាតិអាចនឹងដាក់ឈានទៅដល់ដឹកនាំរដ្ឋាភិបាលហើយធ្វើការសហការជាមួយគណៈបកប្រជាជនដើម្បីរកជូនដំណោះស្រាយជូនជាប្រដ្ឋហ្នឹងទៅហើយយើងប្រជាប្រដ្ឋលោកឃើញការឃោសនារបស់គណៈបកពិសេសយើងជាគណៈបកអលីភីអីគណៈបកឈួងហ្នឹងណាមេគាត់នឹងចេះតែជេរបចោហើយគាត់ឡើងមកគាត់មិននិយាយចឹងគាត់ថាឬយើងមិនឈ្នះទេចាញ់អីណាហើយចាក់ពី40ភូមិសង្កាត់រហូតដល់ជិត500ហើយនៅតែចាញ់ទៀតដល់តែខ្លួនឯងជេរបចោគេទៅប្រជាប្រដ្ឋគាត់ស្ដាប់មិនបានគាត់ខ្ពើមនឹងអាគោលនយោបាយ8ចំណុចហ្នឹងគឺមានប្រយោជន៍អីអញ្ចឹងគាត់មានសង្ឃឹមទៅលើគណៈបកទាំងពីរដើម្បីប្រកួតប្រជែងនេះរកដំណោះស្រាយទៅចាប់ផ្ដើមមកកកោកកាយយើងឲ្យគ្មានបានផលប្រយោជន៍អីយើងស្ដាប់គាត់និយាយទៅនិយាយចេញមកគឺមានតែអត់អីសោះគួរតែស្ដាប់ប្រជាពលរដ្ឋក៏ចូលរួមយ៉ាងម៉េចយ៉ាងម៉េចអត់ទេនៅចេះប្រមាណអ្នកនេះគាត់ណាយើងបងប្អូនប្រជាពលរដ្ឋលោកស្ដាប់នៅមើលតែឃើញគ្មានអីចេះគ្រប់ភាពល្ងងខ្លៅទៀតប្រជាពលរដ្ឋមកចំហៀងនគរម្នាក់ដែលទៅគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិហើយខ្លួនឯងរកតែស្លឹកចេកមួយដាក់ត្រពូតអង្គុយមិនបានប៉ុណ្ណឹងឯងនៅតែបកកែទៀតអញ្ចឹងថាឲ្យយល់ថាការចេះដឹងក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋរាប់លានអ្នកដែលគេកំពុងតែមានគោលដៅច្បាស់លាស់ហើយយើងនៅតែបកកែនៅតែជាមរាយយូរយូរទៅដល់រកកោះនៅចង់ទៅអីណាស្រីលោកពូមានជាសំណួរមកកាន់វាគ្មិនយើងទេចាខ្ញុំមានសំណួរទៅវាគ្មិនមួយចេះសួរថាឥឡូវគណៈបក LDP គណៈបកជួងគណៈបកកណ្ដឹងណាគណៈបកកណ្ដឹងហ្នឹងគាត់លឹងថាគាត់ចាញ់ឆ្នោតក្រោយទៅចាញ់ឆ្នោតអត់មានទៅអីអត់មានស្រុកជ័យប្រពអង្គុយគេអញ្ចឹងទៅគាត់ចង់រកោះមួយចង់រកអីណាទៅអីប្រមូលគ្នាគាត់ទៅកាន់ប៉ាសពតប៉ាសអីណាទៅបើលោកខាងខំប្រែអីដែរឬខាងសង្គមស៊ីវិលពិចារណាមើលថាសម្ដីគាត់អីដែរគាត់បោះឆ្នោតគ្មានការគ្រប់គ្រងអញ្ចឹងគាត់មកនិយាយភាសាអញ្ចឹងគួរតែទុកគាត់អីឲ្យគាត់ចូលរួមជ្រើសរើសអីគុំសង្កាត់ទៅឬក៏ប្រឹក្សាអីក៏ស្នាក់សភាជាតិអីទៅទៀតបានទេបើចរិតអត់ទៅគ្មានគាត់ពីវត្តបធរនឹងរបស់ខ្មែរផងមានតែសម្ដីអសុរោះសម្ដីដែលជាអមនុស្សសម្ដីដែលមិនគួរទទួលយកបានទេបាទសូមអរគុណចាអរគុណសម្រាប់ការចូលរួមហើយនាងខ្ញុំក៏សូមអនុញ្ញាតស្នើដល់ប្រិយមិត្តរាល់ការចូលរួមសូមមេត្តាបញ្ចេញមតិយោបល់ឲ្យត្រូវនឹងប្រធានបទរបស់យើងផងចានាងខ្ញុំសូមអនុញ្ញាតទទួលខាងខ្សែ016បន្តចាហៅឡូជំរាបសួរចាជំរាបសួរបងចាសូមស្គាល់ឈ្មោះនឹងទីកន្លែងផងបងអូនតើបងខ្ញុំលីណាខលពីព្រោះសັດនៅហើយសូមជម្រាបសួរលោកក្នុងហូបទៅផ្សាយផងចាលីណាសូមអញ្ជើញខ្ញុំគិតថាខ្ញុំចាប់អារម្មណ៍ទៅលើបងប្អូនប្រជាពលរដ្ឋក្រោយអំពីថាបោះឆ្នោតឬក្រុមប្រឹក្សាខុមសង្កាត់ណាព្រោះ
ការប្រកាសលទ្ធផលក៏ការរួចឆាយហើយបន្ទាប់ទៅគឺរយៈពេល14ថ្ងៃគឺលោកមេឃុំដែលត្រូវទទួលអ្នកចង់និយាយថាបានតំណែងជានាយកនៅក្នុងឃុំសង្កាត់មួយមួយដែលគាត់ត្រូវកាន់ណាចឹងជាពលរដ្ឋគាត់ត្រូវតាមដានស៊ើបអង្កេតខ្ញុំគិតថាវាពិបាកត្រង់ថាជាពលរដ្ឋគាត់តាមដាននឹងគាត់ទាំងគាត់តាមដានបានប៉ុណ្ណាពីព្រោះបើតាមលក្ខណៈនៃការសង្កេតគាត់សង្កល់របស់ខ្ញុំកន្លងមកសូម្បីតែពេលរបស់ឆ្នោតណាចាគ្រាន់តែការគ្រាន់តែការបត់ស្លឹកឆ្នោតឲ្យតាមគេបត់ស្លឹកឆ្នោតឲ្យចូលតាមគេគាត់បត់អត់ត្រូវទេណាហើយភាគរយនៃប្រជាពលរដ្ឋបែបហ្នឹងទៅមិនតិចទេច្រើនដែរហើយមិនមែនតែចាស់ចាស់ដែលគាត់ល្ងត់គាត់ញ័រដៃញ័រជើងទេសូម្បីតែយុវជនដែលខ្ញុំនិយាយថាក្មេងៗអាយុ10 20ឆ្នាំហ្នឹងក៏គាត់បត់ស្លឹកឆ្នោតបត់អត់ត្រូវផងហើយគាត់ដល់រឿងទូនប៉ុណ្ណឹងគាត់ធ្វើអត់បានចូលទម្រាំតែលក្ខណៈនៃការតាមដានថាអ្នកនយោបាយឬក៏មេភូមិគាត់ត្រូវអភិវឌ្ឍអីត្រូវធ្វើយ៉ាងម៉េចចែកចោះម៉េចម៉ាគឺវាពិបាកព្រោះរឿងទូនគាត់ធ្វើគាត់ពិបាកធ្វើផងហ្នឹងហើយអញ្ចឹងគឺលក្ខណៈត្រង់ហ្នឹងជំនួសទូថាតើជាវិជាពលរដ្ឋដែលគាត់មានភាពឆ្លាតវៃគាត់មានការចេះដឹងគាត់អាចលោតរួចពីអ្នកនយោបាយដែលមានការបោកប្រាស់ខាងប៉ុណ្ណាបទបីជាអ្នកនយោបាយចេញមកគាត់យក Hello ចាអធិស្ស្រ័យចារិសាបានដាច់ប្រព័ន្ធទូរស័ព្ទបាត់ទៅហើយលីណាហើយនាងខ្ញុំសូមអនុញ្ញាតទទួលខាងខ្សែ012 Hello ជំរាបសួរ Hello ជំរាបសួរពិធីការនេះខ្ញុំបានវិភូកូលចេញពីក្រុងអំពើបានចាលោកវិភូសូមអញ្ជើញបាទអរគុណជាបឋមសូមគោរពជូនរំជើបខ្មែរនៅក្នុងប្រទេសហើយបងប្អូនខ្មែរនៅក្រៅប្រទេសបាទឱកាសនេះខ្ញុំសូមចូលរួមមតិបន្តិចជុំវិញបញ្ហាអ្នកដែលទៅចូលក្តីហើយគួរដែរកំពុងតែទូមនុស្សរឿងខ្លួនមិនបានជាប់ប្រអីមីឃុំសង្កាត់គេនឹងក្តីចែបច្ចុប្បន្ននេះវិជាពរដ្ឋយើងលោកយល់ដឹងអញ្ចឹងការសម្រេចចិត្តរបស់លោកនៅតែត្រឹមត្រូវដែរលោកនៅតែជ្រើសរើសបាក់ទាំងពីរដើម្បីមានការប្រកួតប្រជែងនេះទៅទៅការបោះឆ្នោតជាតិដែរព្រោះប៉ុន្តែរឿងគោលនយោបាយសម្រាប់ទស្សនៈរបស់ខ្ញុំយើងចង់ជូនទៅដល់សាធារណជនចេះថាការសន្យារបស់បក្សប្រជាជាតិការពីកន្លងមកយើងបានដឹងហើយសន្យាខ្ចោលហូរហែអា40,000ឲ្យចាស់ទុំនោះឥឡូវវាសាវារលត់ឥឡូវចូលមកដល់500,000 ដុល្លារវាមិនអាចទៅរួចទេចំពោះប្រជាជាតិយើងមើលទៅលើសេដ្ឋកិច្ចជាក់ស្ដែងអញ្ចឹងខ្ញុំចេះតែជឿពេកហើយញ៉ាប៉ប្រជាជនហើយប៉ក្នុងគ្រួសារនឹងវាទៅមិនរួចមួយប៉ប្រជាជនទេប៉ប្រជាជននៅតែដឹកនាំប្រទេសកាយទេហើយអ្នកខិតខំចេះតែខិតខំទៅបើបានក្បែរគ្នាទាំងពីរយ៉ាងក៏មានការអភិវឌ្ឍទីលឿនហើយប្រទេសយើងណាដឹកនាំរដ្ឋាភិបាលកម្ពុជាក៏នឹងខិតខំដែរកាលណាសម្លេងឆ្នោតប្រជាប្រកាសគ្នាហើយចំនួនខ្ញុំចង់ទួទៅលើវាគ្មិនចេះការបោះឆ្នោតរួចមកនេះចំពោះគុណសង្កាត់នេះហេតុអីបានជានៅតែខុសប្រក្រតីហើយបើខុសប្រក្រតីហើយខាងខំប្រែនឹងមានលក្ខភាពដើម្បីទាញយកអាចំណុចដែលអវិជ្ជមាននឹងឲ្យវាទៅវិជ្ជមានជាមួយនឹងកោជោបោវិញបានទេឬក៏គ្រាន់បានតែថាឲ្យជាចុងក្រោយបន្តទៀតនេះយើងសូមជូនទៅដល់អ្នកដែលស្ដាប់អ្នកដែលទេចូលនេះក្តីណាឥឡូវនេះយើងចង់ទៅចែកវែកញែកគ្នាពីរឿងការអវិជ្ជមានរបស់រដ្ឋាភិបាលយើងចូលទៅអាកម្មវិធីសំឡេងយុវជន7មករាម៉ោង10ដល់ម៉ោង12កម្មវិធី live ផ្ទាល់យើងអាចទៅសួរអាដាមចុកអេសានបានណាខ្ញុំទៅចូលរាល់ថ្ងៃទេដើម្បីសួរភាពតវិជ្ជមានរបស់ប្រទេសកម្ពុជាអញ្ចឹងយើងចូលទៅតោតាំងគ្នានឹងឲ្យដាំចូលខ្មៅដើម្បីជួយអភិវឌ្ឍប្រទេសយើងរីគុណដើម្បីស្ថាបនាស
បាទខ្ញុំចូលរួមប៉ុណ្ណឹងអរគុណចាអរគុណលោកវិភូចាសូមអនុញ្ញាតទទួលខាងខ្សែ015 Hello ជំរាបសួរ Hello វិភូបងអ្នកសម្រាប់សម្រួលខ្ញុំបាទខ្សែសវណ្ណសូមជម្រាបសួរចាលោកខ្សែសវណ្ណសូមជើញសួរបាទខ្ញុំធម្មសូមជម្រាបសួរបងអ្នកសម្រាប់សម្រួលព្រមទាំងសូមជម្រាបសួរវិក្កមផងបាទជម្រាបសួរបាទហើយមុននឹងមានសំណួរខ្ញុំសូមបញ្ចេញមតិបន្តិចរឿងអាគុណាមុនឆ្នាំ2017រឿង500,000 ដុល្លារអីទម្លាក់ក្នុងមកគុំនេះខ្ញុំគិតថាសិនជាសង្គ្រោះជាតិអត់អ្នកស្នើ2018អាគោលនយោបាយ500,000 ដុល្លារហ្នឹងក៏មិនអាចចេញរួចដែរពីព្រោះថា50+1គឺតលសង្គ្រោះជាតិស្មើ50+1បានអត់អាចអនុម័ត500,000បានប៉ុន្តែខ្ញុំចាប់ទៅតាមប្រព័ន្ធសព្វផ្សាយខ្លះខ្ញុំគិតថាខ្លះដល់មេគណៈបកហើយនៅតែល្ងងអត់ដឹងថាស្មះស្នោតរបៀបម៉េចដើម្បីទម្លាក់500,000 ដុល្លារហ្នឹងបានអញ្ចឹងសូមឲ្យអ្នកនយោបាយហ្នឹងត្រូវយល់ថាតលស្មះស្នោតបានអាចអនុម័តនយោបាយរបស់ខ្លួនបានបាទខ្ញុំហើយបន្ទាប់មកខ្ញុំសូមដាក់សំណួរខ្ញុំចង់សួរថាតើមេភូមិចៅសង្កាត់មានសិទ្ធិអំណាចកម្រិតណាក្នុងការអនុវត្តភូមិក៏ដូចជាធ្វើឯកសារដើម្បីស្រួលដល់ប្រជាពលរដ្ឋបាទខ្ញុំចង់ដឹងទៅនៅចេះខ្ញុំចូលរួមទៅណាអរគុណលោកចាអរគុណលោកខ្សែសវណ្ណចានាងខ្ញុំសូមអនុញ្ញាតទទួលតែមួយប្រព័ន្ធទៀតទេដែលជាប្រព័ន្ធចុងក្រោយចាសូមខាង016 Hello ជំរាបសួរ Hello អ្នកសួរអូនចាចាហើយនឹងសូមជំរាបសួរលោកវេកមិនពួកខ្ញុំអត់បានស្គមតោះខ្ញុំអត់បានស្ដាប់ពីដើមត្រង់មកទេខ្ញុំមកស្រុននៅខេត្តកណ្ដាលចាខ្ញុំសូមមានមតិបន្តិចអើយខ្ញុំស្ដាប់បានគូមិញហ្នឹងគាត់និយាយថាសង្គ្រោះជាតិមិនអាចដឹកនាំប្រទេសបានមិនពីប្រជាជនដឹកនាំប្រទេសបានទី1ទី2ថាពី500,000ទម្លាក់ឲ្យឃុំសង្កាត់ហ្នឹងខ្ញុំជឿជាក់ថាបានខ្ញុំជឿជាក់ថាបានត្រង់ថាសង្គ្រោះជាតិដឹកនាំប្រទេសដឹងតែបានហ្មងបើប្រជាជនដឹកនាំប្រទេសអត់បានទេព្រោះប្រជាជនបុកអលួយប្រាច់បុកអលួយឃុំនេះផ្ដាច់ការព្រោះពួកក្រុមគ្រួសារពួកគាត់ពួកគ្នាគាត់និយាយរួមបាក់ពួកនិយមចាហើយប្រជាពលរដ្ឋនៅខេត្តក្រាលនេះបាក់មានតែមួយដែលគាត់និយាយមុនលោកសវណ្ណមិញទេដែលថាចង់បាន40,000នោះប្រជាពលរដ្ឋអត់ចង់បានទេសំខាន់ឲ្យសង្គ្រោះជាតិឈ្នះសិនព្រោះអីសង្គ្រោះជាតិប្រជាធិបតេយ្យពិតប្រាកដជួយប្រជារាស្ត្រពិតប្រាកដអត់សម្លាប់ប្រជារាស្ត្រអត់លក់ប្រៃឈើអត់លក់ទឹកដីអត់លក់ជាតិអត់កាត់ដីឲ្យយួនអញ្ចឹងសង្គ្រោះជាតិខ្ញុំជឿជាក់ថាបើលោកខំសិក្សាដឹកនាំប្រទេសមួយលោកខេសំរងស៊ីគឺជឿជាក់ដឹកនាំបានហើយនឹងទម្លាក់ឲ្យបានតែដាក់បាត់បានទេខាងឯងដាក់រត់ចូលដែរអត់លោកពូមិញនោះខ្ញុំប្រជាពលរដ្ឋទេប៉ុន្តែខ្ញុំស្ដាប់រដ្ឋយោ24ម៉ោងស្ពេលលិចស្ពេលកើតរហូតខ្ញុំស្ដាប់ហើយខ្ញុំពិភាក្សានាំខ្លួនឯងថាអញ្ចេះថា40,000ហ្នឹងគាត់ស្ញាក់ឆ្នោតហើយ500,000ហ្នឹងស្ញាក់ឆ្នោតតែលុយជាតិទេមិនលុយបាក់សង្គ្រោះជាតិទេណាស្ដាប់បានអត់ពូខ្ញុំប្រជាពលរដ្ឋខ្ញុំម្ចាស់ឆ្នោតខ្ញុំស្ដាប់បានលុយជាតិថាបើសិនជាសង្គ្រោះជាតិណាគាត់នឹងទម្លាក់ឲ្យឃុំសង្កាត់យកមកអភិវឌ្ឍឃុំភូមិស្រុកអីហ្នឹងបានលុយជាតិលុយយើងទាំងអស់គ្នាហ្នឹងមានលុយសង្គ្រោះជាតិទេស្ដាប់ឲ្យតាន់គូណា
ពូពេលខ្លះអ្នកនយោបាយមែនខ្លះនយោបាយខ្លះគាត់អត់បានយល់ដឹងទេហើយថាបាត់ស្លឹកណោតមិនត្រឹមត្រូវនោះមែនហើយយាយគាត់ពេលខ្លះគាត់អត់បានមើលព្រោះអីសម័យលើច្រើនដល់ទៅចំណាក់សោកទៅអីអស់ហើយក្មេងដែលគាត់បោះឆ្នោតនោះអញ្ចឹងនៅយាយគាត់មិនមើលចៅមើលកូនអីគេអត់បានរៀនទៅហាត់អីត្រឹមត្រូវគាត់មែនតែជា10ហ្នឹងអស់អត់បាន3 4នាក់ចាហើយខ្ញុំសូមសំណូមពរទៀតបើបោះឆ្នោត2018សូមសំណូមពរឲ្យគាត់ចូលបោះថាអញ្ចេះឲ្យកុំដាក់ឈ្មោះនៅស្វាយលើហើយទៅបោះការយាល័យព្រែកចំនួនព្រែកចំហាយព្រែកបាក់អីណានោះដល់ចឹងគាត់អវីអវល់បាយទឹកកូនចៅហងគាត់ពេលខ្លះគាត់ស្ិនគាត់ថាអឹកខ្ជិលណាចឹងរបស់បើឈ្មោះឯងនៅណេះសោះហើយទៅបោះនំទី2ទី1អាចឹងបបប្រឡំប្រឡំអានៅតែប្រឡំប្រឡំនៅតែមិនប្រកកដីនៅតែមិនយុទ្ធទេធន់ហ្នឹងកុំថាយុទ្ធទេធន់ណាប៉ុន្តែកាត់80%នៅអាណត្តិហ្នឹងនៅសល់20%តែអាណត្តិ2013សុំឲ្យគោចុបធ្វើឲ្យត្រឹមត្រូវលើសហ្នឹងទៀតធ្វើឲ្យត្រឹមត្រូវព្រោះយើងគោចុបឯករាជ្យយុទ្ធធរសុំឲ្យបាក់បញ្ជាពីលើមកដូចខ្ញុំផ្ទាល់ឯកាយាល័យនៅកន្លែងកោះធំនេះពេលបោះឆ្នោតឲ្យតម្រង1102អត់ឲ្យគេថាថ្នាក់លើទេមកអត់ឲ្យមិនអត់ឲ្យប្រជាពលរដ្ឋគាត់យាមណាគាត់យាមលឹកណោតគាត់ណាពីចំណឹងទៅមុខកុំភ្លេចថាប្រជាពលរដ្ឋអត់ភ្លើអត់ឈួតដូចមុនទេតែបោះឆ្នោតឲ្យគាត់ទៅមួយទឹកឲ្យហូបបានឲ្យគាត់មកយាមលឹកណោតរាប់ម៉ោងប៉ុន្មានម៉ោង2ម៉ោង3គាត់គឺម៉ោង2ម៉ោង3របស់គាត់ខ្ញុំអីអត់ឲ្យបោះណាឲ្យហ្នឹងអត់មាននេះទេនៅចាំយកហ្នឹងបោះឲ្យតម្រង1102គឺអត់ចេញចឹងហ្មងអត់ឲ្យចេញទេតែឯងបិទទ្វារចោលហ្នឹងអីអត់យុទ្ធធម៌ទៀតអាណត្តិហ្នឹងអត់យុទ្ធធម៌ដូចខ្ញុំថាចឹង 80% ចឹងបោះឈ្មោះលក្ខណអត់ឲ្យទៅចិត្តទេឲ្យនៅប្រហែលជា10ម៉ែត្រពីកន្លែងការយាល័យចំណុកម៉ាច់ចំណុកខ្សឹកខ្ចប់ក្លែងក្លំគ្នាឯងហីណែគេប្រជាពលរដ្ឋអត់សុខចិត្តដាច់ខាតចឹងហ្មងពេលខ្លះអត់ឲ្យគេឲ្យគេទៅយកលែងសាច់ដល់គេដេញដល់ខ្លាំងអត់ទៅយកលែងសាច់អត់មានទៅយកលែងសាច់ណាឯបោះណាយកហ្នឹងក៏មកប្រឡំប្រឡំអត់ចូលចិត្តអាប្រឡំប្រឡំហ្នឹងអត់បានប្រទេសជាតិវាហាមវាលុតអាលេខអស់ចាំសុំឲ្យខ្មែរឬក៏ចបក៏ខ្មែរអ្នកចាក់ស្នោតក៏ខ្មែរសុំឲ្យពុតបុតអក្រក់ចាដល់ពេលវេលាខ្លីខ្ញុំសុំជូនពរបងប្អូនខ្មែរអ្នកស្នេហាជាតិទាំងអស់គ្នា2018នេះហើយសង្គ្រោះជាតិដឹងតែដឹកនាំប្រទេសដឹងតែបានចឹងហ្មងបើថាប្រជាជនហើយប៉ណាផ្សេងគឺអត់បានទេហើយក៏មកនិយាយថាអីសង្គ្រោះជាតិដឹកនាំអត់កើតចាក់មើលមើលចាចាក់មើលឲ្យកាន់លុយទៀតចាអរគុណអ្នកបងចាសម្រាប់ការចូលរួមចាហើយខ្ញុំក៏មកផ្សាយថាអត់បានខ្ញុំតំណាងថាបានចាចាអរគុណសម្រាប់ការចូលរួមរបស់សាធិពេលវេលាខ្លីអញ្ចឹងនឹងខ្ញុំក៏សូមអនុញ្ញាតបំពេញសំណួរប្រិមិត្តរបស់យើងដែលបានខលចូលរួមទៅខាងលោកវិក្មិនដូចជាលីណាគាត់បានដាច់តើតែគាត់មានក្តីបារម្ភពីការពីម្ចាស់ឆ្នោតដែលពុំបានតាមដាននៅគោលយុបាយច្បាស់លាស់អញ្ចឹងថាធ្វើម៉េចដើម្បីឲ្យជាពលរដ្ឋមានភាពឆ្លាតវៃក្នុងការតាមដាននៅគោលយុបាយរបស់គណៈបកនីមួយៗអញ្ចឹងទី1នៅតាមឃុំកាត់មានបណ្ដាញគេតំណាងឃុំមាន network គេបណ្ដាញនៅនឹងឃុំកាត់ហ្នឹងគេមានជាទូទៅមានទី2ខាងសង្គមស៊ីវិលចុះទៅធ្វើការណាខាង CBO ហ្នឹងតែអង្គការដែលមានមូលដ្ឋានមាននៅមូលដ្ឋានហ្នឹងគាត់អាចធ្វើការក្នុងវិស័យសុខាភិបាលវិស័យ
កសិកម្មវិស័យអីហ្នឹងគាត់អាចជួយតំណែងនឹងជួយទៅព្រោះអាហ្នឹងតកតើនឹងរដ្ឋបាលគ្រប់នឹងកាត់ចា៎ដូច្នេះតាមរយៈបណ្ដាញតាមរយៈតំណាងតាមរយៈមេភូមិអីហ្នឹងអាហ្នឹងគាត់អាចទទួលព័ត៌មានបានហើយគាត់ចូលរួមក្នុងដំណើរការទៀមទាសុំព័ត៌មានគាត់មានសិទ្ធិសុំទទួលព័ត៌មានពីឃុំតើឃុំបានធ្វើអីខ្លះជាប្រវត្តិគាត់មានសិទ្ធិតាមរយៈតំណាងទៅបើសិនជាគាត់មានការមកមានយឹកតាមរយៈតំណាងទៅហើយគាត់អាចជួបជាមួយតំណាងនៅមូលដ្ឋានមួយគាត់នឹងអាចសាកសួរទៅនៅពេលណាយើងមានឱកាសសួរទៅពីការងាររបស់ឃុំកាត់ហើយពេលហ្នឹងយើងអាចចែកគ្នាជាមួយតំណាងសមាគមអីនឹងទៅដើម្បីរកវិធីលើកជាសំណួរលើកជាកង្វល់ដាក់ជូនឃុំកាត់ហ្នឹងនៅពេលគេប្រជុំក្រុមឧស្សាហ៍ប្រចាំខែហ្នឹងបាទយើងនឹងរៀបចំចឹងទៅហើយឬក៏អង្គការមិនមែនរដ្ឋាភិបាលដែលចូលធ្វើការក្នុងមូលដ្ឋានហ្នឹងតាំងពីផ្នែកថវិកាដូចធនាគារដូចអីអីចឹងណាតែគេចុះទៅផ្ដល់ប្រាក់កម្ចីបើអីហ្នឹងអាហ្នឹងគឺបញ្ហាដែលតាក់ទងនឹងសេដ្ឋកិច្ចការប្រវត្តិឃុំហើយបាទយើងអាចធ្វើការតាមរយៈចឹងក៏បានដែរបើសិនជាបងប្អូនរវល់បាទហើយបន្តមកទៀតមានសំណួរលោកនឹងថាភាពប្រក្រតីចាចាលោកវិភូតាក់ទងនឹងភាពមិនប្រក្រតីក្នុងដំណើរការបោះឆ្នោតអីបាទជាទូទៅបន្ទប់ស្ថានការយើងកាលថ្ងៃ24យើងបានធ្វើសន្និសីទកសែថាយើងបានបញ្ចេញរបាយការណ៍នៃការបោះឆ្នោតនោះរបាយការណ៍បឋមលទ្ធផលបឋមនោះលទ្ធផលនៃការបោះឆ្នោតក្រុមរក្សាឃុំនោះយើងវាយតម្លៃយើងឃើញថាយើងវាយតម្លៃដំណើរការបោះឆ្នោតទាំងមូលខ្ញុំចង់ជំរាបជូនថាទី1ក្របខ័ណ្ឌច្បាប់វិសោធនកម្មស្ដីគណៈបញ្ញោគបាយច្បាប់ NGO អីយើងឃើញចំណុចយើងវាតម្លៃទៅទាំងអស់គ្នាហ្នឹងអាហ្នឹងហើយតែយើងវាយវាតម្លៃទៅឃើញមានភាពអវិជ្ជមានខ្លះបន្ទាប់មកដំណើរការចុះឈ្មោះបោះឆ្នោតវាមានភាពមិនប្រក្រតីណាអវិជ្ជមានផងហើយចុះបញ្ជីបេក្ខជនឃោសនាបោះឆ្នោតរាប់ស្លឹកឆ្នោតប្រកាសលទ្ធផលអីហ្នឹងយើងវាយតម្លៃទាំងអស់ហ្នឹងដំណើរការមួយតាំងពីបរិយាកាសនយោបាយក៏យើងវាយតម្លៃដែរអញ្ចឹងហើយតើដល់សរុបទៅគាត់ថាការបោះឆ្នោតហ្នឹងវារលូនវាប្រសើរវាល្អបើប្រៀបធៀបទៅបោះឆ្នោតណាត់មុនការបោះឆ្នោតលើកនេះរៀបចំដោយកើជាបុលនេះមានភាពប្រសើរវាមានភាពជឿជាក់ពីសហគមន៍ជាតិអន្តរជាតិច្រើនប៉ុន្តែភាពមិនប្រក្រតីវាមិនអត់ទេការរៀបចំបោះឆ្នោតធ្វើរៀបចំដោយមនុស្សវាមិនមែនធ្វើអត់មានអ្វីតែមានអីកើតឡើងខុសប្រក្រតីទេវាតែតែមានខុសហើយបាទហើយយើងបានរៀបចំអនុសាសន៍ហើយមានអនុសាសន៍ច្រើនចំណុចយើងនឹងដាក់ជូនទៅគឺជាបរដើម្បីឲ្យគាត់ពិនិត្យមើលដើម្បីថាកែតម្រូវទៅដើម្បីឲ្យការបោះឆ្នោតឆ្នាំក្រោយនឹងវាប្រសើរជាងចំណុចខ្វះខាតដែលយើងរកឃើញឆ្នាំ2017ហ្នឹងអាឆ្នាំក្រោយហ្នឹងកែចំណុចខ្វះខាតទៅជាចំណុចខ្លាំងវិញទៅកាន់ការបោះឆ្នោតហ្នឹងវារឹតតែប្រសើរតាមក្រោយនេះឯងនេះគឺជាគំនិតរបស់បន្ទប់ស្ថានការដែលយើងរៀបចំអញ្ចឹងបាទចាមួយទៀតសំណួររបស់លោកខ្សែសវណ្ណតេតងនឹងតែគាត់ថាតើមេឃុំចៅសង្កាត់ហ្នឹងក៏មានសិទ្ធិអំណាចសម្រេចអ្វីខ្លះឬក៏កម្រិតណាណាអាហ្នឹងក៏វាសំខាន់ដែរដូចជាស្បមានយុវជនគាត់លើកឡើងថាពេលខ្លះគាត់ទៅសុំបើកវេទិកាសាធារណៈអញ្ចឹងតាក់ទងពីបឋានអញ្ចឹងវាមានការពិបាកស្នើសុំទៅមេឃុំអញ្ចឹងគាត់ថា
ទៅសុំទៅឡើងទៅខណ្ឌអីគាត់ស្រុកអីចឹងតាមិនដែរចឹងណាបាទសូមអរគុណខ្ញុំប្រាប់ថាទួលនទីមេឃុំរដ្ឋបាលមូលដ្ឋានរដ្ឋបាលឃុំកាត់ហ្នឹងទី1ធានារក្សាសន្តិសុខស្ដាប់ធ្នាប់របៀបរៀបរយសាធារណៈទី2ចាត់ចែងសេវាសាធារណៈចាំបាច់មូលការទទួលផលត្រូវទាំងកិច្ចការលើដំណើរការឲ្យបានល្អទី3លើកទឹកចិត្តឲ្យបង្កើនការសុខភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋចំណុចទី4ជំរុញអភិវឌ្ឍមូលដ្ឋានសេដ្ឋកិច្ចសង្គមនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋចា៎ទី5ការពារថែរក្សាបរិស្ថានហ៎ចា៎ធនធានធម្មជាតិវប្បធម៌បតិកភ័ណ្ឌជាតិទី6សម្របសម្រួលទស្សនៈរបស់ប្រជាពលរដ្ឋដើម្បីឲ្យមានការយល់យោគអាស្រ័យទៅវិញទៅគ្នាទៅវិញទៅមកទី7ចុងក្រោយបំពេញការងារជាទូតទៅដើម្បីឆ្លើយតបនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដូច្នេះអត់មានអីត្រូវជំទាស់ទេគេសុំបើកខាសាលាអីនៅមូលដ្ឋានអត់មានត្រូវជំទាស់អីបែបបទរដ្ឋបាលទៅសុំទៅរុញទៅស្រុករុញទៅខេត្តរុញមកក្រសួងគឺមិនលីទេការងារអញ្ចឹងគុំអាចសម្រេចបានហើយបាទគាត់នៅថារៀបចំប្រជុំអង្គការទៅគេបើកអង្គការប្រៃឈើអង្គការស្អីគេបើកបាទបរិស្ថានស្អីសុខភាពអីហ្នឹងឡើយឲ្យមកសុំនៅខេត្តមិនកាត់ការងារខ្លះសិតផោះមេឃុំគាត់អត់ព្រមព្រើសិតគាត់ទូរនីតិគាត់ក៏អាចមានសិតសម្រាប់អញ្ចឹងតើបាទបាទអរគុណភ្ជាប់ជាមួយនឹងណែប្រិយមិត្តពី Facebook ឈ្មោះមនីគាត់មានចងល់ថាមិនដឹងថាឃុំគាត់ដូចឃុំណាទេគាត់ថារាល់ការប្រជុំក្រុមសាឃុំគេបិទទ្វារបិទអីមកឲ្យចូលប៉ុន្តែរឿងហ្នឹងមកយើងមើលទស្សនវិជ្ជាច្បាប់ក៏ដូចជាទស្សនវិជ្ជាបង្ហាញការចូលរួមពីប្រជាពលរដ្ឋអីខុសឬក៏យើងគួរដោះស្រាយយ៉ាងម៉េចដែរបាទផ្នែកនេះបាទតាមផ្លូវច្បាប់ប្រជុំជាសាធារណៈហ្នឹងអាហ្នឹងចាំច្បាប់ការប្រជុំក្រុមប្រឹក្សាឃុំប្រចាំខែហ្នឹងជាប្រជុំជាសាធារណៈដូចជាសាអត់មានទេគ្មានតែគេអញ្ជើញឲ្យមកប្រជុំតែបិទទ្វារហ្នឹងអាហ្នឹងខុសហើយខុសច្បាប់ហើយលើកឡើងតែប្រជុំសម្ងាត់ទេដែលគេអត់ឲ្យយើងចូលរួមបាទអត់ឲ្យប្រជាពលរដ្ឋចូលរួមតែប្រជុំសាធារណៈយើងអាចអ្នកណាក៏ចូលរួមបានទៅចូលមកអង្គុយស្ដាប់លើកពីបញ្ហាលើកពីកង្វល់បានទាំងអស់បាទហើយអីមានអីត្រូវចាំបាច់ការងារអភិវឌ្ឍឃុំទៅបិទទ្វារបិទអីមិនឲ្យគេចូលរួមក៏ឲ្យគេស្ដាប់អញ្ចឹងគឺអាហ្នឹងការងារខុសពីការងារច្បាប់ស្រីវិកគប់គ្រងរដ្ឋបាលគប់នឹងកាត់ដែរបាទអរគុណជាប់សំណួរមួយទៀតតកតងទៅនឹងករណីនឹងផងដែរតកតងទៅនឹងបើសិនជាមេឃុំចៅសង្កាត់តែគាត់មានប្រព្រឹត្តទៅជាករណីថាគាត់មិនបំពេញអនុវត្តការងាររបស់គាត់ឬគាត់ពុករលួយឬក៏គាត់និយាយទៅជារួមគឺគាត់មិនបានបំពេញទួនាទីភារកិច្ចក៏ដូចជាច្បាប់ក៏ដូចជាចំណុចទាំង7 8មិញដែលលោកបានលើកឡើងហ្នឹងតើអ្នកណាក៏ដូចជាគាត់នឹងត្រូវទទួលខុសត្រូវយ៉ាងម៉េចចំពោះការអសកម្មឬក៏មិនអនុវត្តកាតព្វកិច្ចរបស់គាត់ដូចខ្ញុំនិយាយមិញទូនីតិឃុំ2ទទួលមន្ត្រីថ្នាក់លើមួយត្រូវថ្នាក់ក្រោមចំពោះមុខប្រជាពលរដ្ឋប្រជាពលរដ្ឋធិញញាត់ស្នើទៅតាមរយៈស្នើទៅក្រសួងទៅហើយឲ្យគណៈបព្វនិតសុំដកដោបេក្ខជនហ្នឹងគណៈបព្វហ្នឹងគេដោបេក្ខជនគេក្រសួងគេសម្រេចហើយគណៈបព្វហ្នឹងគេឲ្យមកគណៈបព្វគេដោបេក្ខជនហ្នឹងអ្នកបន្ទាប់ហ្នឹងហ្នឹងដល់ក្រសួងធិញញាត់ទៅសុំដកសុំទម្លាក់ចោលទៅបើសិនជាមានគុំអត់មានអត់ធ្វើការអីបាទអានឹងជិះរៀបចំធ្វើញ៉ាត់ទេសហគមន៍យើងហ្នឹងបាទហើយតាមរយៈតំណាងដាក់ឆ្លងទៅរុញឡើងមកក្រសួងមកដើម្បីក្រសួងពិចារណានឹងដកបេក្ខជនមេឃុំនឹងចេញគេដាក់ឲ្យគណៈបកហ្នឹងគេដាក់អ្នកបន្ទាប់ពីមេឃុំហ្នឹងលេខបន្ទាប់ទៅចូលវិញទៅបាទច
ចាអរគុណអឺនេះខ្ញុំក៏មានចងល់មួយដែរតាកតងនឹងលោកមៀកគាត់នៅខាងខេត្តកណ្ដាលហើយគាត់ប្រៀបធៀបតាលទ្ធផលឆ្នោតហើយប្រហែលជាប្រិយមិត្តរបស់យើងក៏គាត់ខ្លះក៏មានចងល់ដែរគាត់ថាលទ្ធផលដែលគាត់ឈ្នះពេលហ្នឹងគឺបើធៀបពីមុនមិនន័យថាគាត់ចាញ់តាលទ្ធផលឃុំហ្នឹងហើយលទ្ធផលជាតិថ្នាក់ជាតិហ្នឹងវាអាចធៀបគ្នាបានអញ្ចឹងបានមែនអត់ទេអាហ្នឹងធម្មតាឃុំគេប្រៀបធៀបជាមួយឃុំថ្នាក់ជាតិគេប្រៀបធៀបមួយជាតិតែគាត់ណថាបើសម្លឹងចំនួនគ្រប់ត្រើថ្នាក់ឃុំគេ12មកថ្នាក់ឃុំ17នេះវាខុសគ្នាប៉ុណ្ណាហើយចំនួនគ្រប់ត្រើ2013ថ្នាក់ជាតិយើងចាំមើលចំនួនគ្រប់ត្រើ18ថ្នាក់ឆ្នាំក្រោយនេះខុសប៉ុណ្ណាគាត់ណថាអាហ្នឹងបើគេច្រើនប្រៀបធៀបឃុំជាមួយនឹងឃុំអត់ប្រៀបធៀបគេគាត់ថាកំណត់សម្គាល់គេចង់ដឹងថាការឃុំ2012គ្រប់ត្រូវប៉ុណ្ណាហើយឃុំជាតិ2013ប៉ុណ្ណាគឺគេរៀបចំផែនការនេះ18នេះទៀតណាបាទគាត់ជាកំណត់ទេគេឲ្យសញ្ញាអញ្ចឹងអីគណៈបកមួយមួយទៅប្រឹងជាពិសេសគណៈបក2ហ្នឹងឯងដែលនៅពិគីគ្នាហ្នឹងឯងត្រូវតែប្រឹងប្រែងមែនតែគណៈបកប្រជាជនហ្នឹងគូជាតិហ្នឹងឯងបាទចាអរគុណលោកតែសាពេលវេលាយើងខ្លីទៅហើយដែរអញ្ចឹងសុំជាអនុសាសន៍ឬក៏ជាមតិយោបល់សម្រាប់កម្មវិធីរបស់យើងចាខ្ញុំសូមអំពាវនាវបងប្អូនជាប្រវត្តដូចខ្ញុំជំរាបក្នុងរយៈពេល14ថ្ងៃនេះមេឃុំក្រុមប្រឹក្សាថ្មីនឹងត្រូវចូលកាន់តំណែងហើយចាដូច្នេះសូមទី1អំពាវនាវទៅក្រុមប្រឹក្សាឃុំសង្កាត់ថ្មីសូមមេត្តាអនុវត្តទៅតាមច្បាប់ហើយកុំឲ្យមានការរើសអើងសហគមន៍បើនេះថាជាប្រវត្តរស់នៅក្នុងឃុំភូមិឃុំរបស់ខ្លួននឹងជាវិងការរើសអើងហើយព្យាយាមតំណាក់តំណងឲ្យព្យាធ្វើការជាមួយប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋចូលរួមបានជោគជ័យបានការងារឃុំជោគជ័យបើប្រជាឃុំធ្វើដោយឃុំប្រជាពលរដ្ឋនៅដោយប្រជាពលរដ្ឋអត់ជោគជ័យមានការចូលរួមនេះទេហើយប្រជាពលរដ្ឋចំពោះប្រជាពលរដ្ឋវិញមេត្តាពិនិត្យមើលមែនទែនសកម្មភាពឃុំហើយបើមានការយើងអាចលើកជាកង្វល់ចាំក្រោយបើសិនជាឃុំណាអត់ធ្វើការអត់ធ្វើតាមទួលនីតិសោះបើជាអាចមានយើងមានសិទ្ធិធ្វើញាត់សុំដកហ្មងសុំដោមិនឃុំចេញបាទអរគុណបាទចាអរគុណប្រិយមិត្តជាទីមេត្រីវេលារបស់យើងក៏បានឈានមកដល់ទីបញ្ចប់ហើយដូចលោកធីមីបានលើកឡើងអញ្ចឹងនេះពេល14ថ្ងៃបន្ទាប់ពីបាសិក្ដីសម្រាប់ផ្លូវការនោះអញ្ចឹងមេឃុំចៅសង្កាត់គឺគាត់ទៅបានតែងតាំងអញ្ចឹងប្រជាពលរដ្ឋយើងត្រូវមើលពីសកម្មភាពរបស់គាត់ការអនុវត្តរបស់គាត់តើគាត់ធ្វើយ៉ាងល្អតាមអ្វីដែលគាត់បានសន្យាឬក៏យ៉ាងម៉េចដែរចាអញ្ចឹងដោយសារតែពេលវេលាបានដល់ទីបញ្ចប់នាងខ្ញុំក៏សូមអញ្ញាតអរគុណដល់វាគ្មិនដែលបានផ្ដល់កិត្តិយសចាចូលរួមក្នុងកម្មវិធីនិងអរគុណដល់ប្រិយមិត្តតែងតែនិយមគាំទ្រកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ចប់ផងដែរពីកម្មវិធីអនុញ្ញាតជម្រាបលាតែត្រឹមនេះជួបគ្នាសប្ដាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលចា